សួស្តីអ្នកនាងខ្ញុំបាទថាក់ស៊ីថ្ងៃនេះខ្ញុំនឹងលើកយកវីដេអូមួយដែលទាក់ទងជាមួយនឹងវីដេអូកូវីដ-19ដូចជាអ្នកនាងបានដឹងហើយថាជំងឺប្រភេទនេះកំពុងទៅវាយលុកខ្លាំងមែនទែនដោយជាហេតុនាំឲ្យមានការឆ្លងរហូតដល់រាប់លាននាក់ហើយឈានទៅដល់ការស្លាប់ខ្ទង់ពីលាន 683,536 នាក់ផងដែរនៅទូទាំងពិភពលោកគិតថាថ្ងៃទី17ខែ3 2021ទៅយោងតាម website Worldometer ហើយសម្រាប់ជំងឺនេះត្រូវបានគេរកឃើញដំបូងនៅក្នុងទីក្រុង Wuhan ប្រទេសចិនតែត្រូវបានគេដាក់ឈ្មោះថាជំងឺវីរុសកូវីដ-19ដែលពាក្យកាត់ហៅថា CO តំណាងឲ្យពាក្យកូវីដ-19ឬដូចជាអ្នកនរគ្នាហៅវាមួយទៀតបានថា COVID-19 ចឹងថ្ងៃនេះខ្ញុំនឹងលើកយកសំណួរហើយនឹងចម្លើយចំនួន4ដើម្បីចែកជូនដល់អ្នកទាំងអស់គ្នាទី1តើវីរុសកូវីដ-19រីករាលដាលនិងឆ្លងដោយរបៀបណាវីរុសនេះត្រូវបានចម្លងតាមរយៈការប៉ះទង្គិចផ្ទាល់ទៅនឹងដំណក់ទឹកតូចៗដែលចេញពីប្រព័ន្ធផ្លូវដង្ហើមរបស់អ្នកដែលបានឆ្លងវីរុសតាមរយៈការក្អកនិងការកណ្ដាស់នឹងការប៉ះទង្គិចលើផ្ទៃនានាតាមបណ្ដោយមានវីរុសវីរុសកូវីដ-19អាចរស់នៅផ្ទៃខាងក្រៅបានជាច្រើនម៉ោងប៉ុន្តែសម្រាប់ថ្នាំសម្រាប់វីរុសទូទៅក៏អាចប្រើដើម្បីសម្លាប់វាបានដែរឧទាហរណ៍ដូចជាកុលជាដើមសម្រាប់សំណួរទី2តើវីរុសកូវីដ-19មានរោគសញ្ញាអ្វីខ្លះចំពោះរោគសញ្ញាវិញអាចទៅជាគ្រុនក្តៅកកនិងថប់ដង្ហើមមានបញ្ហាទៅលើជាហាវិញ្ញាណដែលគេហៅបានថាការបាត់បង់រសជាតិក្នុងករណីធ្ងន់ធ្ងរជាងនេះទៀតការឆ្លងនេះអាចបណ្តាលការជំងឺរលាកសួតឬពិបាកដកដង្ហើមជាពិសេសជំងឺនេះអាចបណ្តាលស្លាប់បានរោគសញ្ញាទាំងនេះស្តៀងទៅនឹងជំងឺផ្ដាសាយដែរនេះជាមូលហេតុដែលតម្រូវឲ្យមានការធ្វើតេស្តជាចាំបាច់ចំពោះជនរងសង្ស័យដើម្បីបញ្ជាក់ច្បាស់ថាបុគ្គលនោះពិតជាមានផ្ទុកនៅវីរុសកូវីដ-19ឬមកក៏យ៉ាងណាតើលើសំណួរទី3វិញតើយើងគួរតែធ្វើយ៉ាងណាទើបអាចជៀសវាងហានិភ័យនៃការឆ្លងនៃវីរុសនេះបាននេះគឺជាវិធីបង្ការទាំង4ដែលអ្នកទាំងអស់គ្នានឹងគួរសារអាចអនុវត្តបានដើម្បីជៀសវាងនឹងការឆ្លងចំណុចទី1គឺលាងដៃឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូនិងទឹកឬប្រើទឹកលាងដៃដែលមានជាតិអាល់កុលចំណុចទី2ទប់មាត់និងច្រមុះរបស់អ្នកដោយប្រើកែងដៃឬក្រដាសជូតមាត់នៅពេលដែលក្អកឬក្រដាសហើយបោះចោលក្រដាសជូតមាត់ទៅក្នុងធុងសំរាមបដិជិតចំណុចទី3ជៀសវាងប៉ះពាល់ផ្ទាល់ជាមួយអ្នកដែលមានរោគសញ្ញាដូចជាប្រាសាយឬគ្រុនក្តៅសម្រាប់ចំណុចទី4វិញគឺអ្នកទាំងអស់គ្នាគួរតែទៅជួបគ្រូពេទ្យប្រសិនបើអ្នកទាំងអស់គ្នាក្តៅខ្លួនក្អកឬមានអារម្មណ៍ថាពិបាករកហើមសម្រាប់សំណួរទី4វិញគឺជាសំណួរចុងក្រោយហើយក៏ជាចម្លើយចុងក្រោយដែរតែអ្នកទាំងអស់គ្នាគួរធ្វើដោយម្ដេចប្រសិនបើអ្នកទាំងអស់គ្នាសង្ស័យថាខ្លួនកំពុងតែផ្ទុកនឹងជំងឺ COVID-19 នេះសម្រាប់ខ្ញុំខ្ញុំគិតថាអ្នកទាំងអស់គ្នាគួរតែទៅសុំយោបល់ពីគ្រូពេទ្យឲ្យបានរហ័សប្រសិនបើអ្នកទាំងអស់គ្នាមានអាការៈដូចជាគ្រុនក្តៅក្អកឬពិបាករកដង្ហើមសូមទូរស័ព្ទទៅលេខ115ជាបន្ទាន់ហើយប្រសិនបើអ្នកទាំងអស់គ្នាធ្វើដំណើរទៅតំបន់ដែលត្រូវបានគេរាយការណ៍អំពីនៃការឆ្លង COVID-19 ឬប្រសិនបើអ្នកទាំងអស់គ្នាបានប៉ះពាល់ជិតស្និទ្ធជាមួយអ្នកដែលបានធ្វើដំណើរមកពីតំបន់មួយក្នុងចំណោមតំបន់នោះហើយមានរោគសញ្ញាផ្លូវដង្ហើមអ្នកទាំងអស់គ្នាគួរតែផ្ដល់ដំណឹងនេះដល់ក្រសួងសុខាភិបាលជាបន្ទាន់ដើម្បីទប់ស្កាត់ជៀសវាងនៃការឆ្លងរីករាលដាលពីអ្នកទៅអ្នកដទៃទៀតអូខេចឹងខ្ញុំសង្ឃឹមតែអ្នកគ្នាចូលចិត្តនៅវីដេអូនេះហើយបើសិនជាអ្នកគ្នាចង់ឃើញខ្ញុំនៅវីដេអូក្រោយៗទៀតអ្នកគ្នាអាចចុចជួយ Like Follow Share and that see from អ្នកមើលផងហើយខ្ញុំក៏សូមឲ្យអ្នកទាំងអស់គ្នាបន្តធ្វើតាមការអនុវត្តនិងតាមការណែនាំរបស់ក្រសួងសុខាភិបាលផងដែរដូចជាការលាងសម្អាតដៃនិងអនាម័យផ្លូវដង្ហើមត្រូវលាងដៃឲ្យបានទៀងទាត់ហើយព្យាយាមជៀសវាងធ្វើដំណើរទៅកាន់កន្លែងសាធារណៈកន្លែងជួបជុំពាក់ម៉ាស់ឲ្យបានត្រឹមត្រូវរក្សាគម្លាតរវាងគ្នានឹងគ្នាដើម្បីការពារនៃការឆ្លងនៅវីរុសកូវីដ-19ហើយសូមប្រុងប្រយ័ត្នចំពោះព័ត៌មានคล้ายๆនឹងពីចចាំរ៉ាំផ្សេងៗសម្រាប់ព័ត៌មានដែលអាចជឿទុកចិត្តបានគឺមានតែចេញពីក្រសួងសុខាភិបាលតែប៉ុណ្ណោះដូច្នេះដើម្បីការពារនិងចូលរួមទប់ស្កាត់វីរុសកូវីដ-19អ្នកនាងសូមចូលរួមចែករំលែកវីដេអូនេះទៅកាន់មិត្តភ័ក្តិនិងក្រុមគ្រួសាររបស់អ្នកផង